សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅអ្នកជំងឺកូវីដ-19 នៅរុស្សីកែវម្នាក់ទៀតហើយអាយុ72ឆ្នាំបានស្លាប់ពេលព្យាបាលនៅមន្ទីរពេទ្យរុស្សីរាជធានីភ្នំពេញលោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថា នៅរុស្ស៊ីថ្ងៃទី22ខែមិនិនាឆ្នាំ2021នេះមានករណីអ្នកជំងឺកូវីដ-19នៅខណ្ឌរុស្ស៊ីកែវម្នាក់អាយុ72ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យរុស្ស៊ីអ្នកស្លាប់ដោយសារជំងឺកូវីដ-19នេះជាស្ត្រីជនជាតិខ្មែរមានឈ្មោះថាហ៊ូហួយអាយុ72ឆ្នាំរស់នៅខណ្ឌរុស្ស៊ីកែវរាជធានីភ្នំពេញ រកឃើញមានករណីកូវីដ-19នៅថ្ងៃទី26ខែមិនិនាឆ្នាំ2021អ្នកជំងឺមានសភាពរលាកសួតទាំងសងខាងធ្ងន់ធ្ងរនិងខ្សោយស្វិនអ្នកជំងឺបានស្លាប់នៅវេលាម៉ោង1:41នាទីនៅថ្ងៃទី26មិនិនា2021នេះក្រសួងសុខាភិបាលនឹងចេញសេចក្តីប្រកាសព័ត៌មាននៅពេលបន្ទាន់ ដោយរហូតមកទល់ពេលនេះអ្នកជំងឺកូវីដ-19ចំនួន9នាក់ហើយបានស្លាប់បាត់បង់ជីវិតដោយសារជំងឺកូវីដ-19ក្នុងនោះទី1បុរសជនជាតិខ្មែរអាយុ50ឆ្នាំទី2ស្ត្រីជនជាតិខ្មែរឈ្មោះងឿនសុផានីអាយុ62ឆ្នាំជាភរិយាលោកពូហូលូវីទី3បុរសជនជាតិខ្មែរមានឈ្មោះថាគឹមខីសុនអាយុ46ឆ្នាំទី4បុរសជនជាតិខ្មែរអាយុ73ឆ្នាំមានឈ្មោះថាស្ដឹងជា ទី5ស្ត្រីជនជាតិខ្មែរមានឈ្មោះថាអិនម៉ានីតាដែលជាម្ដាយតារាកំប្លែងស្រីពិនទី6មានឈ្មោះឈៀនប៊ុនធឿនជនជាតិខ្មែរអាយុ33ឆ្នាំគឺជាឌីជេប៊ូមទី7មានឈ្មោះវូជៀនណានជនជាតិចិនអាយុ41ឆ្នាំទី8មានឈ្មោះថនចាន់ធឿនអាយុ53ឆ្នាំជាមន្ត្រីនគរបាលទី9 ស្ត្រីជនជាតិខ្មែរមានឈ្មោះហ៊ូហួយនៅខណ្ឌរុស្សីកែវស្លាប់ក្នុងថ្ងៃនេះក្នុងវ័យ72ឆ្នាំចានៅថ្ងៃនេះក្រសួងសុខាភិបាលបានរកឃើញថាមានអ្នកស្លាប់ដោយសារកូវីដ-19ម្នាក់ទៀតហើយក្នុងវ័យ72ឆ្នាំមកទល់នឹងពេលនេះមានអ្នកស្លាប់ដោយសារកូវីដ-19កើនឡើងចំនួន9នាក់ហើយសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នឲ្យបានមែនទែន ហើយចំពោះករណីស្លាប់នៅខេត្តប្រសេះនុស្ត្រីមានវ័យ41ឆ្នាំថ្ងៃនេះសូមបញ្ជាក់ផងដែរថាមិនមែនជាករណីស្លាប់ដោយសារកូវីដ-19នោះទេទោះបីជាគាត់មានផ្ទុកកូវីដ-19ប៉ុន្តែការស្លាប់មិនមែនជាការវាយលុកដោយកូវីដ-19នោះទេគាត់មានជំងឺរ៉ាំរ៉ៃប្រចាំកាយស្រាំគឺជំងឺក្រពះរ៉ាំរ៉ៃហូរឈាមចេញពីក្រពះធ្ងន់ធ្ងរនិងហូរឈាមរដូវទៀនធ្វើឲ្យគាត់បាត់បង់ឈាមយ៉ាងគំហុង ទើបបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតសូមបញ្ជាក់មិនមែនជាករណីស្លាប់ដោយសារកូវីដ-19ទេនេះគឺជាការចេញសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅមុននេះបន្តិចតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា